ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តអ្នកយំតានអានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីកដៅកដៅទាក់ទងទៅនឹងតារាក្នុងស្រុករបស់យើងចាសសកម្មភាពប្រចាំថ្ងៃរបស់តារាក្នុងស្រុកថ្ងៃនេះមានចំណងជើងថាក្រោយពេលបង្ហាញរូបថត Sweet Sweet Free Wedding ជាមួយពេជ្រសូភីហើយស្រាប់តែសុំសក្តាសួរទៅមហាជនថាចាសបែបដឹងកាន់តែច្បាស់ពីរឿងរ៉ាវពាក់ព័ន្ធទៅនឹងពេជ្រសុភានិងលោកស៊ុំសក្តាសូមប្រិយមិត្តតាមដានជាមួយខ្ញុំក្នុងអត្ថបទព័ត៌មាននេះតែមុននឹងចូលអត្ថបទព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តជួយ Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងជួយ Subscribe រួចហើយកុំភ្លេចចុចសញ្ញាកណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីថ្មីមុនគេបងអស់ពី Channel យើងខ្ញុំចា៎ដើម្បីកុំឲ្យប្រិយមិត្តកុំរងចាំយូរនោះសូមតាមដានទាំងអស់គ្នាដោយប្រចាំមិត្តដឹងហើយថាក្រោយពីមើលចិត្តគ្នាអស់រយៈពេលជាច្រើនឆ្នាំកាលពីមុននេះអ្នកនាងពេជ្រសុភានិងលោកស៊ុំសក្តាបានបង្ហាញរូបថតនិងវីដេអូច្រៀងនិងរៀបចំថត Fry Wedding ជាមួយនឹងគ្នាដោយមើលទៅពិតជាស្រស់ស្អាតណាស់ទោះបីជាយ៉ាងណាអ្នកទាំងពីរមិនបានប្រាប់ថានឹងរៀបចំនៅកន្លែងណាឬថ្ងៃណាទេតែអាចដើមឆ្នាំ2020ឯងនេះចា៎ឆាប់ឆាប់នេះហើយក្នុងនោះមានមហាជនជាច្រើនអ្នកបានជូនពរអ្នកទាំងពីរឲ្យស្រឡាញ់គ្នានិងចាប់តែគ្នាដល់ថ្ងៃពិសេសខណៈដែលលោកស៊ុំសក្តាក្រោយពីបានប្រកាសក្តែងក្តែងថានឹងរៀបការជាមួយនឹងអ្នកនាងពេជ្រសុភារួចមកស្រាប់តែមុននេះបន្តិចលោកបានបង្ហោះសារមួយថ្មីថ្មីមានន័យថាទៅកាន់មហាជនចាកូនក្រមុំខ្ញុំស្អាតទេអរគុណសម្រាប់អប្សរាចាទេពី school និងចាមហាវិរៈ make up ដែលបានប្រឹកប្រែងយ៉ាងពិសេសដល់ពួកយើងចានេះគឺជាពាក្យរបស់លោកស៊ុំសក្តាចាចាលោកស៊ុំសក្តានិងអ្នកនាងពេជ្រសុភាថ្ងៃនេះបានទៅថត pre wedding ជាមួយនឹងគ្នាចាតែដើម្បីកាន់តែច្បាស់មិនដឹងថាលោកទាំងពីរនេះជាសម្ដែងឬក៏ជាការពិតនោះទេតែលោកស៊ុំសក្តាបានបង្ហោះពាក្យមួយឃ្លាថាទៅកាន់ប្រិយមិត្តឲ្យជួយឆ្លើយតបតើកូនក្រមុំរបស់គាត់ស្អាតឬទេចាចាដើម្បីដឹងកាន់តែច្បាស់ពីរឿងរ៉ាវរបស់អ្នកនាងបន្តព្រមទាំងព័ត៌មានថ្មីថ្មីតទៅទៅនឹងរឿងរ៉ាវក្នុងសង្គមប្រចាំថ្ងៃទៀតនោះសូមប្រិយមិត្តជួយ Subscribe និង Like Channel លៀងខ្ញុំសូមអរគុណនិងសូមគោរពលា